បាទជំរាបសួរពុកម៉ែបងប្អូនបាទអ៊ំពូមីងបាទអតិជនជាទីស្រឡាញ់របស់បងប្អូនខេវិនទាំងអស់គ្នាបាទស្តុបថ្មីបាទទៅតែកាត់ចូលបានមកមួយគ្រឿងទៀតហើយបាទជាប្រភេទ Toyota Rush បាទឆ្នាំផលិត2019បាទមួយគ្រឿងនេះឈ្មោះម្ចាស់ដើមទី1បាទប្រើនៅរាជធានីភ្នំពេញតែម្ដងបងប្អូនណាបាទអញ្ចឹងបងប្អូនដែលកំពុងតែស្វែងរក Toyota Rush បាទអាចមកមើលមួយគ្រឿងនេះបានថ្មីហ៎បងប្អូនហើយបាទយកមកនិយាយម៉ាត់ទៅបាទស្រឿស្រាញ់ដៃជើងតិចតួចទេបាទ ទឹកថ្នាំវិញសឹងតែស៊ីនមកជុំហើយបងបងណាដូចឃើញជាក់ស្ដែងអញ្ចឹងបាទថ្មីមែនទែនហើយតម្លៃវិញមួយគ្រឿងនេះត្រឹមតែ20000បាទ3500ដុល្លារទេបងបងណាបាទ23500ដុល្លារបាទធានាជូនត្រឹមត្រូវទៅលើអេតាឡានបាទអត់មានប្រវត្តិបុកបាទក្លាប់កាត់តស្ងោដូរពោបាទឯកសារវិញសិតតែត្រឹមត្រូវស្របច្បាប់បាទមានការធានាជូនបាទត្រឹមត្រូវចេញពីឃ្លាំងតែម្ដងបាទអញ្ចឹងបងបងមើលអេតាសាច់ឈាមឡានមកជុំរថយន្តទៅ បាទថ្មីឯងបងបងបាទមួយគ្រឿងនេះបាទហើយតម្លៃពិសេសហាមួយគ្រឿងនេះបាទ23000ជាងបាទតម្លៃស្មើ Lexus បាទ OX 330ដូចគ្នាអញ្ចឹងបងបងដែលចង់ប្រើ330អាចកលេចបាទមកមើលប្រភេទ Toyota Rush នេះបានបាទបានទាំងឆ្នាំខ្ពស់ហើយបានទាំងឡានប្រភេទគេហៅថាមកទឹកខ្លាញ់គោបាទក្នុងស្រុកយើងទៀតបងបងណាបាទអញ្ចឹងយើងចំណេញអញ្ចឹងតែម្ដងហើយមួយគ្រឿងនេះបើយើងធៀបថាការបង់ពន្ធផ្លូវវិញការចំណាយថ្លៃសាំងវិញទាបបងបង បាទចំណាយថ្លៃសាំងវិញ100គីឡូចន្លោះបាទ6ទៅ7លីត្រទេបាទអស់ធំហ្មងបាទ8លីត្រហើយយើងបង់ពន្ធផ្លូវមួយឆ្នាំបាទត្រឹមតែ100,000រៀលទេហើយប្រភេទអា Toyota Rush នេះគឺចំណេញមួយបាទបងបងបាទចំណេញមួយគឺយើងបានប្រភេទកៅអី3ជួរបងបងណាបាទកៅអី3ជួរអញ្ចឹងសមាជិកគ្នាយើងច្រើនអីបាទកៅអីវាគឺមាន3ជួរតែម្ដងបាទងាយស្រួលនៅក្នុងការប្រើប្រាស់បាទហើយតលាយល្អបាទបងបងបាទ ចឹងម៉ាស៊ីនត្រជាក់វាមាននៅក្រោយបាទសម្រាប់សមាជិកខាងក្រោយជីហ្នឹងបាទមិនបាច់ខ្លាចថាក្តៅខ្លាចទៅអីទេបាទអញ្ចឹងបងបងស្រឡាញ់មួយគ្រឿងនេះបាទអាចអញ្ជើញមកមើលផ្ទាល់ដល់ទីតាំងបានណាបាទហើយសម្រាប់ការតបតែងរបស់បងអូនវិញគឺតបតែងឲ្យមកថ្មីមកលះហើយបងបងបាទយកទៅមិនបាច់ធ្វើអីទៀតទេបាទសំបីតែសបកកង់អីបាទគឺយើងដាក់ថ្មីថ្មី4គ្រាប់ឲ្យហើយស្រេចហើយបាទបងបងយកទៅបាទចាក់សាំងជីតែម្ដងបាទអញ្ចឹងសម្រាប់បងបងស្រឡាញ់ជាប្រភេទ Toyota Rush បាទឡានក្រុមហ៊ុនឡានបោះបាទក្រុមហ៊ុន Toyota ជាំបាទឡានប្រភេទមកទឹកខ្លាញ់គោបកស្គុតបាទម្ចាស់ដើមប្រើទី1នៅស្រុកខ្មែរយើងតែម្ដងបាទអាចកលេចមកមើលមួយគ្រឿងនេះបានបាទអញ្ចឹងបងបងស្រឡាញ់បាទតាក់ទងមកលេខទូរស័ព្ទអូនពីខ្សែខាងលើមកបាទទីតាំងយើងនៅភ្នំពេញហ្នឹងទេបងបងណាបាទចង់ទិញដាច់ចង់វាយដូរចង់បងរំលោះអីបាទមានត្រឹមតែ30%នៃតម្លៃរថយន្តបាទអាចស្នើដករថយន្តចេញពីឃ្លាំងលក់រថយន្ត BSN យើងបានហើយបាទបងបង បាទអញ្ចឹងព័ត៌មានលម្អិតបាទសូមទំនាក់ទំនងមកបងប្អូនមកបាទអរគុណច្រើន។